ថ្ងៃហ្នឹងរៀងប្លែកតិចហើយអ្នកនរគ្នាដោយសារតែខ្ញុំហ្នឹង prank player ណាណាអញ្ចឹងណាអត់មានអីច្រើនទេណែមុនដំបូងយើង chat hi ទៅគាត់អញ្ចឹងណាហើយដល់ទៅគាត់ hi មកវិញអញ្ចឹងទៅយើងចាប់ផ្ដើមស៊ូគាត់ណាថាគាត់ហ្នឹងចេះលេងណាណាអត់ដល់ទៅគាត់ប្រាប់ថាចេះហើយយើងចាំហៅគាត់ហ្នឹងចូលមក game មកអ្នកនរគ្នាដល់ទៅចូលក្នុង game ភ្លាមខ្ញុំឲ្យគាត់នេះសូណាណាមកដើម្បីឲ្យខ្ញុំលើកអីចឹងណាមានអីគ្នាយើងស្រាប់តែគាត់ហ្នឹងសូមែនតែនគ្នាយើងគាត់សូទាំង win rate ទៀតអ្នកនរគ្នាអាចឃើញណានិយាយទៅគាត់ដៃណាណាបដ ாய் ដល់ទៅអញ្ចឹងទៅយើងចាំកាលទៀតរណាណាដាក់ផ្លឹបមកអត់លេងទៅ ដល់ទីអញ្ចឹងទៅគាត់ក៏ហួសចិត្តដែរគ្នាយើងដោយសារតែយើងធ្វើស៊ីគាត់ហ៎តែអត់អីទេដោយសារតែយើងហ្នឹងម្ចាស់តម្រងឆៅដល់អញ្ចឹងខ្ញុំដកអាគោ Bluetooth វាយភ្លាមភ្លាមតម្រងយ៉ាងកណាថាគិរីបដោយគ្នាយើងប៉ុន្តែនេះរកគ្នាចាំមើលណានិយាយទៅខ្ញុំស្មានអត់ដល់ទេគ្នាយើងគឺខ្ញុំស្មានអត់ដល់ទេណាយើងធ្លាប់ទៅធ្វើស៊ីគេអញ្ចឹងណាមានអីគេធ្វើស៊ីវិញគ្នាយើងមើលដល់អញ្ចឹងមានណាណែគេ recall ដាក់យើងទៀតណា អឺអើយអញទ្រាំបានទេអញដាក់ក្បាលមកកំប៉ុងទឹកលើអញចា អត់អីទេអាគូ Bluetooth យើងអត់បានបើកដៅគ្នាយើងអ្វីដែលសំខាន់ឲ្យតែបាន level 4ហ្នឹងយើងអាចដើរកាប់គេបានហើយចូលជាមួយអាទិននេះអញ្ចឹងណែ level 4ស្មើគ្នាអត់មានឲ្យរតនាទេលក្ខណៈថាមកក្បាច់មួយស្មើអត់មានឲ្យម៉ូតូដៃមួយយើងបានទេវាអញ្ចឹងអាគ្នាយើងអានឹងយើងចាប់ដើមមានលុយណាចាំមើលតែមានលុយតិចទៀតហ្នឹងកាន់តែសាហាវជាងហ្នឹងទៀតហើយលេងមកមើលហ្គេមយើងវិញណាហ្គេមនេះយើងមានលុយគ្រាន់បើហើយគ្នាយើងក៏លេចទៅមើល hyper គេទៅតែ level 5ទេអាយើងនេះ level 7អាគ្នាយើងដល់ទៅអញ្ចឹងទៅអត់មានរឿងអីទៅភ័យអង្គទេលក្ខណៈជប់វាយជប់វាយបើហ្គេមនេះនិយាយទៅទោះជាអាគូ Bluetooth យើងនឹងខានលេយូរណាស់ក៏ដោយគ្នាយើងប៉ុន្តែអាតម្រងឆៅរបស់យើងនឹងអត់ដែលភ្លេចទេលក្ខណៈថាកាប់មួយ3បើដោយគ្នាយើងនិយាយទៅមាន Angela ចូលអញ្ចឹងទៀតមិនបាញ់និយាយទេតម្រងឆៅនៅក្នុងត្រេក៏នៅតែប្រកាច់ដែរហ្គេមនេះមិនបាច់ដើររក farm បើ farm អីទេអ្វីដែលសំខាន់គឺដើរវាយប្រោយគ្នាយើងលក្ខណៈថាតម្រងឆៅបដោយ បានហើយបានហើយសម្រាប់ចុះ អញ្ចឹងមិនខ្ញុំអត់ចង់លេងទេអាគូ Bluetooth ហ្នឹងប៉ិនបើខ្ញុំលេងវាចេះតែអញ្ចឹងអាគ្នាយើងតម្រង់ឆៅកាប់គេក្នុង turret អញ្ចឹងនិយាយទៅកាប់យ៉ាងបដ ாய் ណែអត់មានឲ្យរត់ទៅរួចទេគិតថានៅក្នុង turret រត់រួចមែនលៀនស៊ូតហើយបាទហើយបើថាប៉ុណ្្នឹងហើយគ្នាយើងថានៅមិនទាន់តម្រង់ឆៅទេបងនៅស្ទើរបន្តិចទៀតអញ្ចឹងអ្នកនរគ្នាចាំមើលឲ្យដល់ចប់ទៅប្រកាសจะឃើញហើយ អញមកក្បាលបូមហ្នឹងលើ និយាយអញ្ចឹងនិយាយថាយើងណាភ្លេចភ្លេចខ្លួនហ្នឹងចិត្តដល់ថ្ងៃព្រីទីលើកទី2មកហើយគ្នាយើងគឺនៅថ្ងៃទី23ហ្នឹងឯងនិយាយទៅវាគៀកថ្ងៃមែនតើហើយអញ្ចឹងអ្នកនរគ្នាត្រៀមមកហើយទៅនៅពេលដល់ថ្ងៃហ្នឹងគឺថាយើងសម្រេចតែបាន skin ណាទៅហើយហើយសម្រាប់ដល់គ្នាយើងណាដែលគាត់ចង់កក់ pre order ចង់ដាក់ឥឡូវអីណាគ្នាយើងអាចកក់ pre order ឥឡូវបានតាមរយៈ Garena Top Up ហើយរបៀប Top Up ហ្នឹងគឺអត់មានអីពិបាកទេគ្នាយើងអាច chat ទៅក្នុង page គាត់ផ្ទាល់បាននៅ link page គាត់គឺខ្ញុំដាក់នៅលើ caption ហើយសម្រាប់ដល់ website គឺខ្ញុំដាក់នៅខាងក្រោម comment អញ្ចឹងអ្នកនរគ្នាចុចទៅមកប៉ក់មកចូលមកដល់ក្នុង page គាត់ហើយអញ្ចឹងបើសិនបើគ្នាយើងចង់បានពេកណាកុំភ្លេចណាជាមួយនឹង Garena Top Up បកមកចូល game យើងវិញណា game នេះយើងរៀងតម្រង់ឆៅដែរគ្នាយើងលក្ខណៈថាឌឺគ្នាយើងនៅក្នុងនឹងចាំវាយបដ ாய் តែដល់តែឃើញអានទឹកកលាមកណាយើងដកសិនមកយើងធ្វើក្រាក់ត្រាក់អញ្ចឹងណាដើម្បីឲ្យគេជឿចិត្តហើយអស់ទៅពីកត្រាឲ្យគ្នាយើងយើងចាប់ផ្ដើមចូលឲ្យគ្នាយើងដោយសារតែយើងនឹងកាចហៅដែរគ្នាយើងមានណានៅក្នុងត្រេះក៏នៅតែប្រកាច់ដែរតែចង្រៃកន្លែងនេះអត់មាន skill Angela គ្នាយើងហើយពីមែនណាកន្លែងនឹងបើសិនមកមានណាគ្នាយើងខ្ញុំវាយមួយ5បដ ாய் ក្នុងត្រេះនឹងក៏នៅតែប្រកាច់ដែរនិយាយមែនណានិយាយទៅ game នេះយើងចាំតែ skill Angela ពេញទេតែ Angela កន្លែងនេះគាត់អត់មាន skill អញ្ចឹងណាគ្នាយើងដល់អញ្ចឹងយើងរៀងយ៉ាប់ចូលមែនទេថាឲ្យតែមាន skill Angela ដូចកន្លែងនេះអញ្ចឹងណែខ្ញុំឃើញណា Angela នេះមានអាទីហើយដល់ទៅអញ្ចឹងទៅយើងចាំកោលទៀតឥឡូវទូតែចង់រត់ទៅណាមើលក្បេះគូលឲ្យសិតតែសាច់បាត់ហើយវាអញ្ចឹងអាគ្នាយើងបាន Angela ចូលមកនិយាយមែនណានិយាយពីថាដុំមីតកងតកងបដ ாய் តែ Angela នេះទៅចូលពីណាផ្ដាស់ក្នុងទៅអត់យល់ទេកន្លែងនេះពីទៅ Angela នេះអត់យល់ពីសម្ព័ន្ធមែនណាថាចូលទៅខ្ញុំមកហ្គេមដឹងថា OP ឈ្នះហើយដោយសារតែខ្ញុំកាប់អលហើយហ្នឹងគ្នាយើងសំបីតែតែងហ្នឹងក៏ខ្លាចដមេខ្ញុំដែរណាដល់ទីយើងឃើញ Angela ងាប់ចឹងទៅយើងត្រូវតែប្រើទម្រង់ថ្មីគ្នាយើងទម្រង់វាយដកហ្នឹងហើយដូចជាកន្លែងនេះអញ្ចឹងលបងគូសិននេះចូលសិនរីខខ្លួនហើយដូចជាខ្ញុំបានថាអញ្ចឹងគ្នាយើងហ្គេមហ្នឹងចាំតែ Angela ចូលខ្ញុំមកហ្គេមនឹងតែឈ្នះហ្មងអត់មានពីណាវាយខ្ញុំងាប់ទេគ្នាយើងសំបីតែ Pro No គ្នាយើងទាត់ខ្ញុំអត់ចង់ឈឺទេដោយសារតែខ្ញុំមានលុយច្រើនពេកណែដូចជាអានតិតមួយនេះអញ្ចឹងកាប់តែម្ដៅចង់ប្រកាច់បាត់ហើយនិយាយទៅប៉ុណ្្នឹងហើយយើងអត់មានរតនាទេណែដាក់ Pro No Pro No គេរៀងឈឺដែរប៉ុន្តែយើងវារៀងអែមជាងលៀនស៊ូតដែរបាទអញ្ចឹងមានអីទេគ្នាយើងឃើញអត់ហ្គេមឈ្នះស្រួលមែនតើអាគូ Bluetooth យើងនឹងតែអែមតែដែលគ្នាយើងអត់ចង់លេងអាគូ Bluetooth ទេនេះដល់អញ្ចឹងទៅ អូឡយមក